ចាស់ទស្សនិកជនជាទីមេត្រីចិនក្រុងនឹងបញ្ជូនយានអវកាសមួយគ្រឿងដែលមិនមានផ្ទុកមនុស្សដើម្បីទៅសិក្សាអាចផ្កាយមួយប្រភេទដែលកំពុងនៅក្បែរភពផែនដីហើយស្របពេលជាមួយគ្នានេះផងដែរក៏នឹងសិក្សាទៅនឹងផ្កាយដុសកន្ទុយមួយប្រភេទទៀតផងដែរនេះបើតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរដែលបានចិញ្ចផ្សាយនៅថ្ងៃទី24ខែមេសាឆ្នាំ2023មន្ត្រីជាន់ខ្ពស់ផ្នែកអវកាសចិនម្នាក់បានបង្ហាប់ឲ្យដឹងថាប្រទេសចិនកំពុងគ្រោងចេញបេសកកម្មមួយនៅក្នុងឆ្នាំ2025ដើម្បីបញ្ជូនយានអវកាសគ្មានផ្ទុកមនុស្សមួយគ្រឿងឲ្យទៅប្រមូលយកគំរូតាំងពីអាយផ្កាយមួយប្រភេទនៅក្បែរផែនដីព្រមទាំងស្រាវជ្រាវផ្កាយដុសកន្ទុយមួយផងដែរនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានសិនហួរនៅថ្ងៃច័ន្ទទី24ខែមេសាឆ្នាំ2023កម្មវត្ថុចម្បងរបស់បេសកកម្មខាងលើដែលនឹងហៅថាធានវិន2គឺបញ្ជូនយានរបត់មួយគ្រឿងទៅកាន់អាចកាយ 2016XO3 ដើម្បីប្រមូលយកគំរូតាំងពីវាប្រសិនបើទទួលជោគជ័យវានឹងជាការប្រមូលគំរូតាំងពីអាចកាយលើកដំបូងសម្រាប់ចិនក្រោយបញ្ចប់ការងារនេះយានអវកាសនោះត្រូវគេរំពឹងថានឹងបន្តដំណើររបស់វាដើម្បីទៅសិក្សាស្រាវជ្រាវកាយដុសកន្ទុយមួយផងដែរដែលស្ថិតនៅតំបន់ខ្សែក្រវ៉ាត់អាចកាយចន្លោះភពអង្គារនិងភពប្រហ័សអាចកាយ 2016XO3ដែលមានអង្កត់ផ្ចិតមិនលើសពី100ម៉ែត្រឡើយនោះត្រូវបានប្រទះឃើញជាលើកដំបូងដោយប្រព័ន្ធ Telescope Pan-STAR OS-1 នៅកោះហាវ៉ៃកាលពីខែមេសាឆ្នាំ2016អាយផ្កាយនោះគោចរជុំវិញព្រះអាទិត្យក្នុងកន្លងមួយដែលប្រហាក់ប្រហែលទៅនឹងកន្លងគោចររបស់ផែនដីហើយវាក៏ធ្វើដំណើរក្រឡឹងជុំវិញផែនដីប្រៀបដូចជាផ្កាយរណបផងដែរយ៉ាងណាក្តីចិននឹងមិនមែនជាប្រទេសទីមួយដែលទៅចុះចតលើអាយផ្កាយនោះទេកាលពីឆ្នាំ2021យានអូសេរីស OEX របស់ទីភ្នាក់ងារអវកាសអាមេរិក NASA បានចុះចតនៅលើអាយផ្កាយឈ្មោះថាបេនូដែលស្ថិតនៅចម្ងាយប្រហែល320លានគីឡូម៉ែត្រពីផែនដីរីឯការឆ្នាំ2019យានអវកាសមួយគ្រឿងរបស់ជប៉ុនបានទៅចុះលើអាយផ្កាយឈ្មោះថារីយូគូដែលស្ថិតនៅចម្ងាយ250លានគីឡូម៉ែត្រពីភពរបស់យើងក៏បញ្ជាក់ថាយានអវកាសគ្មានផ្ទុកមនុស្សនៃបេសកកម្មធានវិន1របស់ចិនបានចុះទៅដល់លើដីភពអង្គារកាលពីឆ្នាំ2021ដែលធ្វើឲ្យចិនក្លាយជាប្រទេសទី2បន្ទាប់ពីសហរដ្ឋអាមេរិកដែលមានយានចុះចតនៅលើភពក្រហមនោះជាមួយគ្នានេះចិនក៏មានផែនការបេសកកម្មធានវិន3ផងដែរដែលជាការប្រមូលយកគំរូតាំងពីលើដីភពអង្គារត្រឡប់មកកាន់ផែនដីវិញ